ធ្លាប់តែញ៉ាំនៅកន្លែងគេអត់ថ្លៃតែរៀនធ្វើខ្លួនឯងអស់តិចហើយបានញ៉ាំបានឃ្លីច្រើនទៀតសំយើងគោលគឺត្រូវការដុំស៊ីឈ័រហ្នឹងបងហើយនឹងប្រភេទអង្កែបទៅហ៊ូខ្ញីជាមួយនឹងប្រភេទសាច់ត្រីក្រហមនេះយើងយកមកយើងយកមក slice បែបជា slice រៀងចំណិតចំណិតសិនអញ្ចឹងណាបងបងប្រភេទ slice បែបនេះវាច់មើលបានណាហើយយើងបន្ទាប់យើង slice ហើយគឺយើងត្រូវលាបទឹក3 4ទឹកឲ្យស្អាតដែរដល់ពេលយើងដាក់ឲ្យវាស្រួលទឹកហើយយើងយកត្រីមកប្រឡាក់គ្រឿងយើងដាក់អំបិលចូលហើយយើងច្របាច់ចូលឲ្យសព្វហើយចាំយើងដាក់ជាមួយនឹងម្រេចចូលអញ្ចឹងបងហើយពងមាន់យកតែផ្នែកសណាបងផ្នែកក្រហមគឺយើងបោះចោលគឺយើងអត់យកទេហើយយើងច្របាច់វាឲ្យចូលគ្រឿងអស់ទៅយើងដាក់ជាមួយប្រភេទម្សៅត្រឡមកសិនជាបងអត់មានទេដាក់មកជាមួយប្រភេទម្សៅឆាក៏បានដែរហើយបន្ទាប់មកយើងដាក់ខ្ទះឲ្យក្តៅមកបងដាក់ជាមួយនឹងឆាខ្ញីយើងចូលសិនណាហើយយើងដាក់ជាមួយនឹងដុំស៊ីឈွန်យើងឆាវាយើងឲ្យលាយអស់ចូលគ្នាអញ្ចឹងមកចាំយើងដាក់ជាមួយប្រភេទហួចចោរបស់ចិនហើយនឹងម្ទេសក្រៀមនឹងចូលដាក់បន្ថែមរសជាតិរហូតដល់ឈ្ងុយអញ្ចឹងណាបងបងហើយយើងដាក់ទឹកចូលទៅគ្រឿងផ្សំគឺមានតែអំបិលហើយនឹងប៊ីចេងទេបងបងរងាស់ឲ្យពុះបែបហ្នឹងមកយើងដាក់ជាមួយនឹងតៅហ៊ូយើងចូលអញ្ចឹងណាបងបងយើងមើលទៅថាមួយឆ្អិនមកល្មមហើយគឺយើងដាក់ជាមួយប្រភេទអង្កែបចូលហ្មងអង្កែបនេះគឺយើងដាក់ចូលប្រហែលជាខ្ទង់5នាទីទៅជិត10នាទីឯងកុំដាក់យូរពេកតែអញ្ចឹងធ្វើឲ្យអង្កែបសាច់វាលែងឆ្ងាញ់ហើយហើយបន្ទាប់ពីមើលថារៀងឆ្អិនហើយគឺយើងដួសដាក់ចេញមកដល់ឡៃសិនយើងដាក់ជាមួយនឹងប្រភេទសាច់ត្រី slice របស់យើងសាច់ត្រីនោះបងបោកភ្លើងឲ្យតិចតែបោកភ្លើងខ្លាំងគឺយើងដាក់ចូលទៅគឺវាបាយសាច់ត្រីអញ្ចឹងណាហើយពេលយើងដាក់ចូលទៅយើងកបែបរៀងធ្នមធ្នមសាច់បែបហ្នឹងអញ្ចឹងបងបានធ្វើឲ្យសាច់ត្រីយើងស្វិតហើយញ៉ាំទៅគឺឆ្ងាញ់ខ្លាំងតែម្ដង។